ជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយពាក់ព័ន្ធជាមួយនឹងទ្វាររមូលប្រើម៉ូទ័របញ្ជាតេឡេទ្វាររមូលនេះផងដែរគឺយើងប្រើជាមួយស្លឹកទ្វារកម្រាស់1លីហើយយើងប្រើជាមួយនឹងម៉ូទ័រជប៉ុនដាច់ភ្លើងគឺយើងប្រើបានធម្មតាហើយទីតាំងនេះផងដែរគឺនៅខាងអូដឹមហើយយើងធ្វើការដំឡើងរួចរាល់100%ហើយហើយខាងសិប្បកម្មហ្វីលមូមានជ័យយើងខ្ញុំក៏មានសេវាកម្មដូចជាលក់ដុំនិងរេដំឡើងទ្វាររមូលប្រើទាញដៃធម្មតានិងប្រើម៉ូទ័របញ្ជាតេឡេគ្រប់ប្រភេទនិងមានលក់ដុំនិងរេដំឡើងម៉ូទ័ររបងនិងទ្វាររបងគ្រប់ប្រភេទនិងមានលក់ដុំនិងរេដំឡើងសម្រាប់រវៃនិងទ្វាររូតដៃរនាបនិងមានសេវាកម្មជួសជុលទ្វាររមូល24ម៉ោងសម្រាប់នៅក្នុងទីក្រុងភ្នំពេញនិងលក់ដំឡើង25ខេត្តក្រុងអញ្ចឹងហើយបើសិនជាពុកម៉ែបងប្អូនមានតម្រូវការពាក់ព័ន្ធជាមួយនឹងទ្វាររមូលឬមួយក៏ម៉ូទ័ររបស់ឬមួយក៏ទ្វាររូតសម្រាប់រវៃអាចទំនាក់ទំនងមកខាងសិប្បកម្មទ្វាររមូលមានជ័យយើងខ្ញុំបានដំឡើងដោយជាងមានបទពិសោធន៍និងមានសេវាកម្មរហ័សទាន់ចិត្តមានតម្លៃសមរម្យនិងមានការធានាត្រឹមត្រូវសូមអរគុណច្រើនសម្រាប់ការគាំទ្រកន្លងមក។